ប្អីយុទ្ធអីក៏យូរម្លេះថាណាត់ខ្ញុំមកជួបត្រង់នេះហើយថ្មនេះឯងមិនទាន់ឃើញមកទៀតអាយុទ្ធឯងមិនព្រមធ្វើតាមយើងទេអញ្ចឹងហើយយើងក៏មកចាត់ការសង្សារឯងឆ្នាំមួយនេះចាក់ហើយអាចឲ្យមនុស្សស្លាប់ចំណែកឆ្នាំមួយនេះចាក់ហើយអាចឲ្យមនុស្សស្លាប់រស់ឡើងវិញតែយើងមិនចង់ពិសោធន៍លើនាងនោះទេប៉ុន្តែសង្សាររបស់នាងនេះវាមិនស្ដាប់បង្គាប់យើងទើបបានជាយើងចាប់នាងមកនោះណាតែនាងកំភៃអីណាឆ្នាំនេះយើងមិនបានយកមកចាក់នាងនោះទេយើងគ្រាន់តែយកមកកម្លាចនាងតែប៉ុណ្ណោះព្រោះថាឆ្នាំនេះយើងមិនទាន់ពិសោធន៍ហើយ 100% នោះទេអញ្ចឹងហើយយើងមិនហ៊ានចាក់នាងព្រោះខ្លាចពេលដែលចាក់ទៅនាងនេះមនុស្សមិនចំមនុស្សខ្មោចមិនចំខ្មោចមើលទៅខាងនោះយើងកំពុងតែថតវីដេអូឲ្យសង្សាររបស់នាងមើលអាយុតាស្គាល់ទេនេះគឺជាអ្នកណាបើឯងមិនព្រមធ្វើតាមយើងទេសង្សាររបស់ឯងនេះខ្វាប់អែម៉ែនេះម៉ែកំពុងតែអុំកមែនម៉ែអឺគឺម៉ែកំពុងតែអុំកហ្នឹងណាកូនម៉ែខ្ញុំជួយអុំអីហើយប្រុសហ្នឹងអាចជាអុំកដែរកូនខ្ញុំចេញតាមម៉ែអើបើអញ្ចឹងអុំតែប្រយ័ត្នកពុបអង្គម៉ែអស់ហាបាទម៉ែកំភៃខ្ញុំមិនឲ្យកពុបទេនេះឃើញអត់ម៉ែខ្ញុំចេះអុំតើកូនប្រុសម៉ែចេះអុំកមែនតើអើអសង្ហានិយាយអញ្ចឹងការរៀនសូត្រកូនខែនេះយ៉ាងម៉េចដែរបាទម៉ែបន្ទុកខ្ញុំនៅតែល្អដូចដើមនៅតែល្អអើម៉ែលឺអញ្ចឹងម៉ែសប្បាយចិត្តណាស់កូននិយាយអញ្ចឹងពេលរៀនចប់កូនចង់ធ្វើអីម៉ែក្តីសម័យរបស់ខ្ញុំពេលរៀនចប់ខ្ញុំចង់ធ្វើប៉ូលីសដើម្បីការពារអ្នកទិញខ្សែណាម៉ែអសង្ហាការងារមកកណោហេតុអីក៏កូនមិនធ្វើហេតុអីមកជ្រើសរើសធ្វើជាប៉ូលីសវិញបាទម៉ែដោយសារតែខ្ញុំស្រឡាញ់ខាងហ្នឹងខ្ញុំចង់ការពារអ្នកទិញខ្សោយហើយហេតុអីបានម៉ែនិយាយអញ្ចឹងឬមួយក៏ម៉ែមិនពេញចិត្តឲ្យខ្ញុំធ្វើប៉ូលីសទេពិតមែនណាអសង្ហាម៉ែមិនចង់ឲ្យឯងធ្វើប៉ូលីសនោះទេឯងធ្វើការងារផ្សេងទៅណាម៉ែតែខ្ញុំស្រឡាញ់ការងារជាប៉ូលីសហើយបើម៉ែមិនឲ្យខ្ញុំធ្វើការងារនេះតើម៉ែអាចប្រាប់មូលហេតុខ្ញុំបានទេថាហេតុអីបានម៉ែមិនឲ្យខ្ញុំធ្វើប៉ូលីសគឺម៉ែនេះម៉ែមានរឿងអីលាក់បាំងជាមួយខ្ញុំមែនទេតើម៉ែអាចប្រាប់ហេតុផលខ្ញុំបានទេម៉ែអសង្ហាម៉ែមិនអាចប្រាប់ហេតុផលកូនបាននោះទេតែម៉ែសុំត្រឹមតែម្យ៉ាងកុំឲ្យឯងនេះធ្វើជាប៉ូលីសបានអត់បើអញ្ចឹងក៏បានដែរម៉ែបើនេះគឺជាបំណងរបស់ម៉ែអសង្ហាម៉ែដឹងថាឯងមិនសប្បាយចិត្តតែម៉ែធ្វើសុទ្ធតែមានហេតុផលថ្ងៃ